ញុំលក់នំនៅទីនេះតាំងពីអាយុ6ឆ្នាំហើយខ្ញុំតែងតែជឿជាក់ថាខ្ញុំនឹងបានចូលរៀននៅថ្ងៃណាមួយដែលសុបិនទីមួយក្នុងជីវិតខ្ញុំគឺការបានចូលរៀនជាខ្ញុំចាប់ដើមរៀននៅអាយុ13ឆ្នាំក៏ដោយ